ចានញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអាយុកាន់តែច្រើនតែសម្រស់របស់ប៉ូពីមិនខ្ចីប្រែប្រួលសោះនៅតែស្រស់ស្អាតដដែលចាជាការពិតណាស់ដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយពីតារាសម្ដែងភេទទី3កញ្ញាប៉ូពីបានប្រឡូកក្នុងវិស័យសិល្បៈមកជាច្រើនឆ្នាំចាណាស់មកហើយចាឲ្យរាល់ស្នាដៃរបស់នាងគឺទទួលបានការពេញចិត្តពីមហាជនជាច្រើនផងដែរនាពេលកន្លងមកចាជាពិសេសបាននិយាយពីរូបសម្រស់របស់នាងចាប់តាំងពីពេលធ្វើការវះកាត់កែភេទរួចរាល់រហូតមកដល់ពេលនេះចានៅពេលប៉ូពីបានបង្ហាញខ្លួននៅលើបណ្ដាញសង្គមម្ដងហ្វេនហ្វេនតែងតែពោលសរសើរពីនាងជាហូហែចានៅឡាយទៀតសោតបើក្លែងមកមើលរូបភាពថ្មីថ្មីរបស់ប៉ូពីខាងក្រោមនេះយើងឃើញថាតារាភេទទី3រូបនេះចាហាក់មិនងាយចាតន់ចាស់តាមអាយុនោះឡើយចាលក្ខណៈវ័យរបស់នាងកាន់តែជ្រេតែសម្រស់កាន់តែនៅស្រស់ស្អាតតាក់ទាញមើលទៅក្មេងជាងវ័យមិនចាញ់ស្រីស្រីក្មេងក្មេងប៉ុន្មាននោះឡើយចាចាតំណខ្លឹមសារព័ត៌មានខ្លីនេះនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនចាំតែងតែគាំទ្រនៅ channel របស់នាងខ្ញុំកុំភ្លេចជួយ subscribe រូបកណ្ដឹង like និង share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសសូមអរគុណសូមជម្រាបលា